Oh,
តាមញោមជាអត់ទេ
ហាសនិបូតាសាភិក្ខវតោអរហតោសម្មាសម្ពុទ្ធិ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 ហាសឧទ្ទេហំសរណំគេជាហាមីឧទ្ទេហំសរណំគេជាមីមំសរណំគេជាហាមីហមំសរណំគេជាមីគេហំសរណំគេជាហាមីសង្ឃំសរណំឯជាមិតយំបេពុទ្ធិហំសរណំគេជាហាមិឧបតេយំបេពុទ្ធិហំសរណំគេជាមិយំបេយហមំសរណំគេជាហាមិឧបតេយំបេធម្មំសរណំគេជាមិតយំបេសង្ឃសរណំគេជាហាមីឧបតេយំបេសង្ឃំសរណំគេជាមីឧបតេយំបេពុទ្ធិហំសរណំគេជាហាមីឧបតេយំបេពុទ្ធិហំសរណំគេជាមីឧបតេយំបេទេហំសរណំគេជាហាមីអត់ទេយំបេធម្មំសរណំគេជាមីអត់ទេយំបេសង្ឃំសរណំគេជាហាមីអត់ទេយំបេសង្ឃំសរណំឯឆាមិសរណកហនឹងបរិពន្ណឹងអាមេផន្តិបាណាតិបាតាវេរមនិសិកហាបតិអង្សមាតិយាមិបាណាតិបាតាវេរមនិសិកហាបតិអង្សមាតិយាតនាទេនាវេរមនិសិកហាបតិអង្សមាតិយាមិអតនាទេនាវេរមនិសិកហាបតិអង្សមាតិយាមិអមេសមិឆាចារាវេរមនិសិកហាបតិអង្សមាតិយាមិកាមេសុមិច្ឆាចារាវេរមនិសិកហាបតិអង្សមាតិយាមិឧសាវាទេវេរមនិសិកហាបតិអង្សមាតិយាមិមុសាវាទេវេរមនិសិកហាប
្រតិញ្ញសម្មាទិយាមិរមេរយមៃចបមាទិតិហានាវេរមេនីសិកហាបតិញ្ញសម្មាទិយាមិសោរាមេរយមៃចបមាទិតិហានាវេរមេនីសិកហាបតិញ្ញសម្មាទិយាមិបញ្ចសិកហាបតិនិសាធុកង្កត្វាអបមាទេនិច្ចកាលំសមរខេតព្យង ណាមរន្តេ សីលេនសុគតង យន្តេ សីលេនភោគសម្បទា សីលេននពុតង យន្តេតាស្មា សីលំវិសោធយេสาธุสาธุสาธุบาสันเจือบัดชั่วหรือกับบัดประจายนายนาสมยมเอาจำนังยมนักยมชาวทองยังสมยมเสียงแซ่บทำไมนับในเตียเตียนกับบ่อยยมโดยต่อเติมพุทธศักราชปีพรปรามรอยหกสิบปีคือศักราชปีพรเราผมไปเกียรติโยมปัตตบอลสัตว์ทั้งอ้อและเมตตาจักลาโจเจดามกาเรียนโดยต่อเติมตีมวยโยมรีเพย์ปีรอยดอลลาตีปีโยมอ้างสรีนังแพร่เยียคนประสัยทั้งอ้อปีรอยดอลลาตีใบโยมเอาสตีนังกอนต่อสรัย260ดอลลาร์ที่บ้วนโยงองวิสาคานังกองกอนต่อสรัย200ดอลลาร์ที่พรามโยงเสื่องร่นนังแผ่เฮียกอนใส่ใส่200ดอลลาร์พรามมวยโยงดาวที่พาดกอนเตียงอ้อพรามเตียงเย็ดมัด500ดอลลาร์7โยมกองสมบูรณ์นังเปรยเกียตูนังโกนเหยียดมัดเหยียดดามกาจำนวน260ดอลลาร์8โยมไทยกำลังนังบองโอนเหยียดมัดจะอ้อ900ดอลลาร์9โยมรัวสเรตนังเปรยเกียจันทายนังบองโอนเหยียดมัดดามกาจำนวน460ดอลลาร์ดอกวัดสามกีธรรมิการามได้เรียนพร้อมจาราดิกาต่อบนเพื่อนวัดใบร้อยดอกกำปีดอลลาร์ดอกมวยโยมชื่อธานีนังฟาไมโซธาพร้อมเตียงเย็นมัดเจ็ดชงายโกนโปรสไรต์อ้อ130ดอลลาร์ดอกปีโยมอูเชื่อมนังเปรียโคลซัมนังโกนเราใส่200ดอลลาร์ดอกใบโยมสันรัตนังเปรียเยรวมจำนวนนังโยมซองถึงโบโคนโปรโคนใส่ถึงอ้อหมดฟ้อน100ดอลลาร์นังโยมสันรัตดำกาไว้ยิงกีเป็นพลึงดิบดอกบัวโยมเรียมนารองนังโยมจันเซียงโยมโยซองคือโยมจันเซียงได้โยมจันเซียงเพื่อบรรกาจำนวนโยมแค่นี้
សូមអរគុណញោមសំបីតែយ៉ាងលោកនឹងទៅហើយក៏នៅតែនឹកឃើញបុណ្យកសាងវត្តណាញោមណាបងសូមបានបុណ្យកសលដល់ញោមបានបុណ្យកាន់តែច្រើនទៀតបានសុខហើយសូមកាន់តែសុខទៀតផងពីញោមរៀងអរងញោមចាំងសៀងរួម $1,000 15ញោមព្រំសភាចំនួន $100 16ញោមប៉ិនសុខទៀងនិងញាតិមិត្តជិតឆ្ងាយញាតិញោមពុទ្ធបរិស័ទទាំងឡាយអ្នកសកម្មវត្តកម្មតាមការមួយឆ្នាំម្នាក់មួយឆ្នាំម្នាក់អញ្ចឹងឆ្នាំនេះញោមប៉ិនសុខទៀងជាអ្នកកម្មតាមការបានចំនួន820 17ញោមព្រាបម្លៃនិងញោមកៅព្រីតាបងប្រុសស្រីតាមការចំនួន$260 18ញោមសាវុនឈូក $50 19ញោមយិនសុតទីវីនិងបងអូនប្រុសស្រីទាំងអស់រួមគ្នាបានតាមការមួយដើមចំនួន $400 20ញោមចៅប៉ែតនិងភរិយាតាមការមួយដើមដែរ$10021ញោមថៃហុងនិងភរិយាអ៊ីជៀនញោមស្រីឈឺផងចឹងសូមបានបងប្អូនសាជាតិញោមស្រីបានជាឆាប់ឆាប់បានសុខបានសុបាយបានយូរវែងពីតាមការមួយដើមចំនួន $200បង22ញោមសាផឹងរួមជាមួយនឹងសូនចៅប្រុសស្រីទាំងអស់បានតាមការចំនួន $255 23ញោមប៉សុផុនញោមប៉សវៀងនិងញាតិមិត្តជិតឆ្ងាយទាំងអស់បានតាមការចំនួន$545 24ញោមយុវស្រីវុឌ្ឍនិងភរិយាបងប្អូនកូនចៅទាំងអស់តាមការចំនួន$240 25ញោមតាសុវណ្ណីនិងញោមអុកខានអតីតអធិការវត្តរបស់យើងតាមការចំនួន$10026ញោមបុកឆេននិងភរិយាតាមការចំនួន$5027ញោមឈឹងធឿននិងញោមឈឹងប្រុសបងប្អូនទាំងអស់បានដាក់ការចំនួន450 28ញោមសុភពឧសរាញោមព្រះឆោនិងបងប្អូនកូនចៅទាំងអស់ដាក់ការចំនួន$350 29ញោមចាប់ចន្ទ្រានិងព្រមៃរួមយេនបានបងអូនញាតិបាត់ទាំងអស់តាមការចំនួន$350បើសំទឹកញោមសួនម៉ៅនិងញោមព្រំផ្ងាំនិងកូនចៅបងប្អូនញាតិបាត់ទាំងអស់តាមការចំនួន$400 31ញោមប្រញ្ញានិងបងប្អូនញាតិបាត់កូនចៅទាំងអស់បានតាមការចំនួន$170 32ញោមមួយភិរុននិងភរិយាបងអូនញាតិមិត្តជិតឆ្ងាយបានបច្ច័យដល់ការចំនួន$100 33ញោមវ៉ាន់ជីនិងភរិយាអណានិងបងអូនមកទាំងអស់រួមចូលជាដល់ការបានចំនួន$310 34ញោមលឹងសិទ្ធិនិងកូនប្រុសស្រីទាំងអស់បានដល់ការចំនួន$55035ញោមព្រំយើងជាមួយនឹងប្រធានវត្តញោមព្រំចម្រើននិងញោមស្រីបានបច្ច័យទាំងអស់$534 36ញោមហុនស៊ីតារា
ព្រះរាជរបស់គាត់ញោមហ៊ុនដាវិនគឺដើមផ្កាមួយដើម100ដុល្លារបងនេះគឺជាដើមផ្កាដែលញោមបានចងនៅផ្កាឬក៏ញោមបានដាក់នៅក្នុងក្រុមសពតហើយអាត្មាបានទទួលនៅចំពោះមកអាត្មាហើយចំពោះញាតិញោមដែលបានចូលបន់នៅតុកហើយញោមបូនោះចំពោះញាតិញោមចូលបន់ប្រមាណបងបច្ច័យដែលញាតិញោមបានចងជាផ្កាបានដាក់នៅក្នុងក្រុមសពតហើយអាត្មាបានហៅបាយបាញ់នេះបានបូកសរុបទាំងអស់ទៅបានចំនួន12,031 ដុល្លារញោមបាទសាធុញោមណាបានច្រើនប្រហែល12,031ដុល្លារបើសិនយើងខុសត្រូវយ៉ាងណាយ៉ាងណាញោមត្រៃផ្កាឲ្យរាប់ពួកគ្នាយល់ទេញោមទាំងអស់គ្នាសូមអនុមោទនាហើយខុសត្រូវយ៉ាងណាយ៉ាងណាញោមដោះផ្កាមករាប់ទាំងអស់គ្នាញោមណា3,451 ដុល្លារយើងតុកនេះ307តុកទៀតខាង307ទៀតបច្ច័យដែលញាតិញោមបានចូលបន់នៅតុកនៅតលញោមតលគឺបានចំនួន370ដុល្លារអញ្ចឹងបូកនឹង370ដុល្លារទៀតបានចំនួន13,416 ដុល្លារញោមបាទ13,416ដុល្លារតុកមកតានេះអរតាសូមយោងម្ចាស់ដល់អរិយជនមកបាញ់វិស្ការពីបាត់ប្រសំដើម្បីកសាងវត្តរបស់យើងផងជិះបាទ